សូមក្រុមនឹងជម្រាបសួរប្រិយមិត្តទាំងអស់គ្នាជាទីមេត្រីបៃកភេបទេពិសិដ្ឋដែលជាបៃកភេប The Voice Kid រដូវកាលទី2មានគេយកឈ្មោះរបស់ប្អូនប្រុសយកទៅឆោបោកចាឥឡូវនេះយើងតាមដានព័ត៌មានលម្អិតទាំងអស់គ្នាបងប្អូនដែលនិយមមើលកម្មវិធី The Voice Kid Cambodia រដូវកាលទី2ច្បាស់ជាស្គាល់ទេពិសិដ្ឋព្រោះថាទេពិសិដ្ឋគឺជាបេក្ខជនប្រឡងនៅក្នុងកម្មវិធី The Voice Kid Cambodia រដូវកាលទី2នេះដែលប្អូនប្រុសគឺជាកូនក្រុមរបស់កំពូលតារាចម្រៀងអុកសុគន្ធកញ្ញាដែលប្អូនពិតជាមានសំនៀងច្រៀងពីរោះទាំងភាសាខ្មែរនិងភាសាបរទេសដោយឡែកមានគណនី Facebook មួយមានឈ្មោះថាស៊ីនឿនបានបង្ហោះថាជន់ឆោបោកលុយសម័យថ្មីបងបងគួរប្រយ័ត្នទាំងអស់គ្នាគួរយល់ហើយលុយពិបាករកណាស់កុំចង់ចាយលុយញើសឈាមអ្នកដទៃវាឆាប់ដូចគុកណាស់មិនឆាតជាអសរតែឆាតសំលេងតែម្ដងឆ្លាតដល់ហើយតែនៅចាញ់កម្រិតបងឆ្លាតជាងហើយបន្ទាប់មកម្ចាស់អាខុនប្អូនប្រុសទេពិសិដ្ឋក៏បានធ្វើការសារផុសនោះនឹងភ្ជាប់សារដល់ខ្លីថាពូកែម៉េះបង fake account ហើយឆាតដើរបោកប្រាស់លុយគេទៀតដូច្នេះហើយក៏សូមផ្ដាំទៅជនខិលខូចមួយចំនួនតូចដែលចូលចិត្តប្រើល្បិចថោកទាបនេះសូមបញ្ឈប់ភ្លាមទៅប្រយ័ត្នគេតាមរកមុខឃើញដេកគុកលែងទៅចា៎នេះគឺជាករណីឆោបោកមួយទៀតហើយតែដោយប៉ះបងប្រុសម្នាក់ដែលគាត់ឆ្លាតចាគឺមិនបានអស់ទឹកប្រាក់ទៅឲ្យជន់ខិលខូចនោះទេហើយនេះក៏ជារឿងមួយដើម្បីក្រើនរំលឹកទៅដល់បងប្អូនទាំងអស់គ្នាបើសិនជាមានករណីបែបនេះកើតឡើងយើងនឹងដឹងហើយថានេះគឺជាការឆោបោករបស់ជន់ខិលខូចតែប៉ុណ្ណោះមិនមែនជាម្ចាស់ account ពិតជាអ្នកធ្វើបែបនេះនោះទេចាហើយការបោកសម័យថ្មីនេះទៀតគឺមិនត្រឹមតែឆាតជាអសរនោះទេគឺថែមទាំងផ្ញើជាសំលេងមកទៀតគឺកាន់តែមិនធម្មតាធ្វើឲ្យយើងជឿថាគឺជាម្ចាស់ account ពិតជាអ្នកធ្វើបែបនេះចាហើយតេតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះចាអរគុណបងប្អូនទាំងអស់គ្នាសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតហើយជាចុងក្រោយក៏សូមផ្ដាំផ្ញើដល់បងប្អូនទាំងអស់គ្នាសូមឲ្យមានការប្រុងប្រយ័ត្នឲ្យបានខ្ពស់ករណីផ្ញើលុយតាមឆាតចាគឺថាការផ្ញើលុយតាមឆាតនេះគឺអស់ច្រើនគ្នាហើយដូច្នេះហើយសូមមានការប្រុងប្រយ័ត្នឲ្យបានខ្ពស់ផងដែរចាហើយអរគុណច្រើនបងប្អូនទាំងអស់គ្នាសូមគោរពលា